តាមម៉ូតូអូតូត្រកូលស៊ុយស៊ូគីប្រើប្រាស់លេខកូដខ្សែពៀនអ្វីខ្លះបច្ចុប្បន្ននេះតាកទនជាមួយលេខកូដខ្សែពៀនម៉ូតូត្រកូល Honda គឺមានភាពទូលំទូលាយល្អក៏ប៉ុន្តែសម្រាប់ស៊ុយស៊ូគីវិញគឺមានភាពចង្អៀតថ្ងៃនេះពីខាងអតតម៉ូតូនៅធ្វើការចិះរំលែកតាកទនជាមួយនឹងលេខកូដខ្សែពៀនតាមរយៈបបពិសោធន៍នៅក្នុងការដោះសម្អាតរកខ្សែពៀនម៉ូតូអតីតជននេះគឺជាម៉ូតូស៊ុយស៊ូគីនិច020 និចឆ្នាំ20ប្រើប្រាស់លេខកូដខ្សែពៀន J20 ចំពោះម៉ូតូស៊ុយស៊ុគីនិចស៊ុយស៊ុគីឡេតគ្រប់ចំនួនគឺប្រើប្រាស់ខ្សែពៀនលេខកូដ J20 ដូចគ្នាក៏ប៉ុន្តែពេលខ្លះដោយសារខ្សែពៀន J20 កម្រក៏ចំនួនដែលប្រើប្រាស់ខ្សែពៀនតែមានលេខកូដ J30 វិញម្ដងបន្តទៅម៉ូតូស៊ុយស៊ុគីនិចមួយគ្រឿងទៀតគឺម៉ូតូស៊ុយស៊ុគីនិច2ដែលម៉ូតូនេះមានចាំម៉ូតូមិនដាលដោះប្រអប់ខ្សែពៀនសេមៃម្ដងប៉ុន្តែពេលនេះគឺដាច់ខ្សែពៀនបាត់ទៅហើយខ្សែពៀនម៉ូតូស៊ុយស៊ុគីនិច2នេះ នៅប្លាយជាងគេបន្តិចដោយសារទូទ័យយើងឆ្លាប់ទៅឃើញ J3 តែនេះគឺ J50 ជាពួម៉ូតូស៊ុយស៊ូគីនិចធូនេះមួយស៊េរីទៀតរបស់ម៉ូតូស៊ុយស៊ូគីដែរគឺម៉ូតូស៊ុយស៊ូគីអត្រេសម៉ូតូរាងប្លាយចន្តិចខ្ញុំក៏តែសូវឃើញដែរម៉ូតូស៊ុយស៊ូគីអត្រេសនេះហើយម៉ូតូស៊ុយស៊ូគីអត្រេសនេះគឺមានលេខកូតខ្សែពៀនគឺ J50 ដូចជានិចធូដែរគឺនៅថ្មីចេះតែម្ដងអញ្ចឹងយើងបានលេខកូតមួយសម្រាប់ការកត់សម្គាល់និងចែករំលែកទៅកាន់បងប្អូនជាងជាងដូចគ្នាក៏ដូចជាបងប្អូនអតិថិជនម៉ូតូស៊ុយស៊ូគីអត្រេសនេះសំបីតែសំបុក ម៉ូតូស៊ុយស៊ីគីអត្រេសនេះដោយសម្ចាំម៉ូតូក៏ត្រូវការការសម្អាតប្រអប់ស៊ីបៀនឲ្យស្អាតភ្លុំដីចេញខ្លះទៅដើម្បីឲ្យម៉ូតូប្រព្រឹត្តបានយូរអង្វែងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការគ្រឿងបន្លាស់ដែលស័ក្តិត្រូវຂະໜາດតែម្ដងមិនថាត្រកូលស៊ុយស៊ីគីទាំង J20, J30 ឬក៏ J5 ឬក៏ត្រកូល Honda គ្រប់ស៊េរីតែម្ដង លោក ਨੇ អញ្ជើញមកកាន់ហាដុកតាមតូបានយុមានក្រុមបន្លាស់ជាជំន្រិញប្រភេទក្នុងស្តុកស្រាប់ជាពិសេសគឺការប្រឹក្សាយោបល់យ៉ាងច្បាស់លាស់ជាមួយអតិថិជនមុនពេលធ្វើការដាក់ក្រឹបបន្លាស់នីមួយៗអ្វីដែលកាន់តែពិសេសក្នុងការថែតតាមតូជាមួយអតិថិជនរាល់ការផ្លាស់ប្ដូរព្រៃម៉ាស៊ីននិងព្រៃក alé មួយឈុតយុរបានជួយក្នុងការឆែកប្រអប់សាពីននិង Facebook Ads ដ៏ឥតកន្ល័យសម្រាប់ប៉ដាមិនលម្អិតសូមលោកអ្នកតាក់ទងមកកាន់លេខទូរស័ព្ទលេខ Telegram ឬក៏ Page ផ្លូវការរបស់ហាងដុកតាមតូដែលមានដាក់នៅលើ Profile ស្រាប់